ធនធានគីម៉ារីតាមបានផ្ដល់អំណោយជាសាប៊ូដេតថុលចំនួន 15 ប្រាំបួនដែលប្រព្រឹត្តទៅនៅក្រសួងសុខាភិបាលនៃប្រទេសថ្ងៃទី 26 ប្រាំមួយខែកុម្ភៈឆ្នាំ 2021 ពិធីប្រគល់ទទួលនេះបានធ្វើឡើងក្រោមអធិបតីភាពរបស់រដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកសាស្ត្រាចារ្យម៉មប៊ុនហេងនិងអ្នកឧកញ៉ាហេងសិទ្ធីប្រធានក្រុមប្រឹក្សាភិបាលនៃធនធានគីម៉ារីតាមក្នុងឱកាសនោះរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានគូបញ្ជាក់ថាទឹកចិត្តសប្បុរសធម៌ដ៏ថ្លៃថ្លារបស់អ្នកឧកញ